សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ពូភៀននីតិនរឿងដាក់អំពើរឿងនេះនិយាយពីអ៊ំផាននិងប្រពន្ធគាត់អ៊ំរីរស់នៅក្នុងភូមិតូចមួយជាមួយកូន3នាក់ប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយគឺអ៊ំរីគាត់ជាមនុស្សប្រមឹកស្រាប៉ុន្តែប្តីគាត់ក៏មិនណយដែរគ្រាន់តែថាគាត់ជាមេគ្រួសារមានទំនួលខុសត្រូវខ្ពស់ជាងប្រពន្ធនៅក្នុងតំបន់គាត់រស់នៅជាតំបន់ជនជាតិដារឹមភាគតិចដោយដែលដឹងហើយថាបងប្អូនជនជាតិភាគតិចគាត់រស់នៅគឺគោរពជំនឿអ្នកតាជាពិសេសសម្បូររឿងអំពើអំពាន់នឹងច្រើនណាស់តែមិនមានន័យថាបងប្អូនជនជាតិដើមភាគតិចគាត់ជាអ្នកប្រព្រឹត្តនឹងធ្វើរឿងទាំងអស់នេះដែរប៉ុន្តែក៏ថ្ងៃមួយមានបុរសចំណាស់វ័យប្រមាណជា5គាត់ជាអ្នកចំណូលស្រុកមកពីខេត្តផ្សេងចូលទៅក្នុងភូមិនោះគាត់ឈ្មោះផាយដំបងគាត់គឺចូលចិត្តរាក់ផ្ទះអ្នកភូមិម្ចាស់ស្រុកណាហើយគាត់ក៏មានកូន2ដែរគាត់ជាបុរសពោះម៉ាយអ្នកថ្ងៃមួយគាត់រៀបចំធ្វើកម្មវិធីខួបកំណើតឲ្យកូនក៏អញ្ជើញអ៊ំផាននិងភរិយាចូលរួមដែរប៉ុន្តែដោយសារតែអ៊ំផានក៏រវល់ទើបឲ្យប្រពន្ធទៅជំនួសនេះក៏ជាដើមហេតុចាប់ដើមឲ្យកើតរឿងរ៉ាវដែរអ៊ំស្រីរីធ្វើត្បិតតែអាយុច្រើនគួរសមតែមិនទាន់ដល់50នោះទេបាននិយាយពីសម្រស់វិញក៏មិនអន់ដែរព្រោះតែគាត់ជាមនុស្សស្រីចេះលាបប្រេងក្រែមម្សៅដែរហេតុនេះមើលទៅនៅខ្ចីដែរក៏ជួនជាកម្មវិធីគេផងគាត់ស្លៀកឈុតស្អាតណាស់អ៊ំផាយគាត់សម្លឹងមកដឹកភ្នែកទេហើយក៏ចេះតែលេបខាយសម្ដីនឹងអ៊ំស្រីរីដែរប៉ុន្តែអ៊ំស្រីរីគាត់មិនទាន់រវីរវល់ទេយប់បន្តិចសំឡេងជលកៅស្រាលាន់ឡើងពេលនោះអ៊ំស្រីរីចាប់ដៅស្រវឹងខ្លាំងក៏លែងគ្រប់គ្រងខ្លួនឯងបានឃើញឱកាសល្អមកដល់អ៊ំផាយក៏បានសម្ដីលេបខាយចាយចង់អ៊ំស្រីរីបានសម្រេចគាត់ក៏លួចអបអ៊ំស្រីរីតែត្រូវអ៊ំស្រីរីក្រវាដៃចេញធ្វើត្បិតគាត់ស្រវាំងតែនៅដឹងថាអ្វីគួរធ្វើឬមិនគួរដែរព្រោះគាត់ស្រឡាញ់ប្តីគាត់ណាស់អ៊ំស្រីរីគាត់បាននិយាយថាបងផាយកុំធ្វើអញ្ចឹងយើងជាអ្នកភូមិជាមួយគ្នាមិនគួរបងហ៊ានធ្វើអ្វីមិនសម្រុំទេខ្ញុំមានប្តីមានកូនហើយបងក៏ដឹងដែរបាទពិតជាដឹងតែធ្វើម៉េចបើចិត្តស្រឡាញ់រីឯងស្ទើរតែទ្រាំមិនបានខ្ញុំសារភាពដោយត្រង់ដោយសារតែស្រវឹងខ្លាំងផងទោះជាប្រកាយក៏មិនឈ្នះដែរពេលនោះគ្រប់យ៉ាងបំរុងដោយបំណងអ៊ំផាយទៅហើយស្រាប់តែអ៊ំផានប្តីអ៊ំស្រីរីមកដល់ឃើញស្ថានភាពមិនស្រួលអ៊ំផាយក៏ធ្វើជាគ្រាអ៊ំស្រីរីហើយប្រាប់ថាអ្នករីក៏ស្រវាំងខ្លាំងសំណាងល្អបងមកដល់ល្មមខ្ញុំបំរុងឲ្យកូនជូនទៅផ្ទះអ៊ំផានក៏នាំប្រពន្ធទៅផ្ទះដោយមិនមានការសង្ស័យអ្វីនោះទេព្រោះដោយឃើញសកម្មភាពល្អៗរបស់អ៊ំផាយកន្លងមកពេលមកដល់ផ្ទះគាត់ក៏ដេញដោលសួរប្រពន្ធទើបដឹងថាអ៊ំផាយគាត់បញ្ច្រកស្រាអ៊ំរីហើយមានបំណងមិនល្អទៀតមិនអាចទ្រាំបានអ៊ំផានក៏ចេញទៅយប់ទៅផ្ទះអ៊ំផាយស្ដីឲ្យគាត់នឹងជានៅពាក្យអសុរោះជាច្រើនតែអ៊ំផាយគាត់មិនតបតអ្វីទាំងអស់នៅថ្ងៃក្រោយទៀតខណៈពេលដែលអ៊ំផានគាត់ឡើងមកផ្សារនៅទីរួមខេត្តដើម្បីទិញគ្រឿងបន្លាក់កយន្តស្រាប់តែអ៊ំផាយគាត់ទៅផ្ទះអ៊ំស្រីរីហើយឡើងលើផ្ទះគាត់ដោយសួតអាគមអ្វីមិនដឹងប្រហែលបន្ទន់ចិត្តឲ្យធ្វើឲ្យអ៊ំស្រីរីបាយជាញញឹមដាស់ហើយក៏ព្រមព្រៀងគ្នាទៅក្រោយពីនឹងទៅគាត់ឧស្សាហ៍ចេញចូលឲ្យតែអ៊ំផានមិននៅផ្ទះយូរទៅអ៊ំស្រីរីក៏កើតចិត្តស្រឡាញ់គាត់ខ្លះទៅមិនដឹងខ្លួនតែចៃដន្យថ្ងៃមួយពេលកូនអ៊ំស្រីរីតាមទាន់អ្នកទាំងពីរហើយប្រាប់រឿងនេះទៅឪពុកអ៊ំផានខឹងខ្លាំងណាស់ក៏ទាញកាបិតប្រកាសអូសទៅបំរុងយកទៅកាប់អ៊ំផាយតែម្ដងប៉ុន្តែស្រាប់តែអ៊ំផានជក់ពួរឌូក្រឹបកូននាំគាត់ទៅពេទ្យថាមិនមានអ្វីទេតែអ៊ំផានក៏ដឹងច្បាស់ណាស់ថាអ៊ំផាយជាអ្នកធ្វើព្រោះតែគាត់ចង់បានអ៊ំស្រីរីដោយសារតែស្ថានភាពមិនស្រួលគាត់បានទៅរកព្រះសង្ឃក្នុងវត្តមួយដែលល្បីថាតិជនជាដកអំពើនិងមានអ្នកស្រុកប្រាប់តគ្នាមកគាត់ក៏បាននាំគ្រឿងរណ្ដាប់មួយចំនួននិងថវិកាដើម្បីស្នើសុំការជួយពីសំណាក់តិជនចម្រើនពរញោមមករកអាត្មាមានធុរៈអីដែរមែនករណាគុណម្ចាស់
កណាចង់មកពឹងពាក់ឲ្យតែជន់ជួយកណាមិនធ្លាប់មានជំងឺទេតែថ្មីនេះទៅមានបញ្ហាសុខភាពអត់ស្រួលខ្លួនសោះកូននិងភរិយាយល់ថាប្រហែលជាកណាត្រឹមអំពើគេហើយទើបលឺល្បីថាតែជន់បកែទើបមករកដើម្បីសុំក្តីមេត្តាបើនិយាយពីរឿងពូកែនោះអាត្មាមិនហ៊ានថាទេប៉ុន្តែអាស្រ័យលើការជឿរបស់ញាតិញោមប៉ុណ្ណោះអាត្មានឹងជួយតាមដែលអាចជួយបានភ្លាមនោះទិជនបានចាប់ផ្ដើមធ្វើការគោរពទៅដល់ព្រះគ្រូក្នុងបន្ទប់អាសនៈរួចក៏សួរថ្ងៃខែឆ្នាំកំណើតរបស់អ៊ំផាននិងបានសមាធិបន្តិចទិជនក៏បានមានសង្កត់ដីកាថាញោមពិតជាត្រូវរបស់គេមែនហើយគឺមិនមែនអ្នកឆ្ងាយទេគឺអ្នកនៅក្នុងភូមិជាមួយគ្នានឹងឯងហើយគេមានបំណងចង់ឲ្យញោមចុះចាញ់ប៉ុណ្ណោះមិនមានបំណងធ្វើឲ្យញោមអស់ជីវិតទេប៉ុន្តែថ្ងៃក្រោយអាត្មាមិនធានាទេគេប្រហែលជាចង់បានញោមស្រីប៉ុន្តែអាត្មាជួយបានក្រោយមកប្រតិជនបានសូត្រសេចអាគមរួយឲ្យអ៊ំផានផឹករួចក៏មានអារម្មណ៍ថាស្រួលខ្លួនភ្លាមនិងប្រតិជនបានប្រគល់នៅកថាមួយខ្សែពាក្យនឹងចង្កេះព្រមទាំងកថាយ័នដែលប្រតិជនតម្រូវឲ្យដឹកហេងនឹងអុជធូបសែនរាល់ថ្ងៃសិលដើម្បីបង្ការថ្ងៃក្រោយពេលត្រឡប់មកផ្ទះអ៊ំផានមិនមានបញ្ហាទៀតទេប៉ុន្តែនៅថ្ងៃមួយនឹងពេលដែលអ៊ំស្រីរីគាត់ទៅផ្សារពេលត្រឡប់មកវិញនឹងអ៊ំផៃបានតាមញញងគាត់ទៀតព្រោះតែក្តីស្រឡាញ់មិនអាចភឿតបានក្រោយដឹងរឿងនេះអ៊ំផានខឹងខ្លាំងណាស់ក៏ទៅស្ដីបន្ទោសឲ្យអ៊ំផៃថាខ្ញុំនាមជាអ្នកនៅក្នុងភូមិជាមួយគ្នាដឹងហើយថាខ្ញុំជាប្តីគាត់តែហេតុអ្វីនៅតែបង្កើតបញ្ហាមិនចេះចប់អ៊ំផានគាត់ស្ដីឲ្យច្រើនណាស់ដោយអាការៈខឹងសម្បាព្រោះនរណាក៏ដូចគ្នាដែរបើមានគេមករញ៉េរញ៉ៃគ្រួសារយើងដដែលខ្ញុំក៏អាចដូចអ៊ំផានដែរគ្រាន់តែអ៊ំផានគាត់មិនប្តឹងប៉ូលីសព្រោះមិនចង់ឲ្យវែងឆ្ងាយយប់ស្ងាត់បន្តិចគ្រប់គ្នាកំពុងតែលងលុកនឹងដំណេកខណៈពេលនោះអ៊ំផានស្រាប់តែចុកពោះហើមពោះប៉ោងយ៉ាងខ្លាំងគាត់ស្រែកឡើងផ្អើលកូនចៅគាត់ដឹងថាប្រកាសជាគេដាក់អំពើគាត់ម្ដងទៀតហើយព្រោះតែគាត់ទើបនឹងឆ្លោះគ្នារួចកូននិងភរិយាបាននាំគាត់ទៅវត្តម្ដងទៀតដើម្បីឲ្យតិជនជួយម្ដងទៀតព្រះតិជនបានធ្វើសមាធិនិងបានសង្កត់ដីកាជាមួយអ៊ំផាយថាឈប់ចងកម្មទៅញោមពៀរងាប់ដោយការមិនចងពៀញោមប្រាថ្នាប្រពន្ធគេគឺខុសនឹងសិល5ហើយការដែលញោមធ្វើបែបនេះមិនអាចជួយឲ្យញោមល្អទេញោមនឹងជាប់កម្មពៀនឹងគ្នារហូតនឹងអាចនឹងធ្វើឲ្យញោមមានបញ្ហាដល់អាយុជីវិតទៀតឈប់ទៅណាញោមប៉ុន្តែដោយក្តីស្រឡាញ់ចង់បានអ៊ំផាយមិនស្ដាប់ហើយក៏តតាំងជាមួយព្រះតិជនទៀតតែយ៉ាងណាក៏ដោយអំណាចនៃសិលបរិសុទ្ធរបស់ព្រះតិជនបានយកឈ្នះហើយព្រះតិជនបានមានសង្កត់ដីកាថាញោមអស់អីហើយចាប់ពីពេលនេះទៅនឹងមិនមាននរណាមករំខានញោមទៀតទេអ៊ំផាននិងក្រុមគ្រួសារបានអរព្រគុណតិជនហើយបានត្រឡប់មកផ្ទះវិញខឿងកូនចៅអ៊ំផាយនាំគ្នាយំនិងរៀបចំរោងដាក់បុណ្យសពគាត់បានលឺអ្នកភូមិថាអ៊ំផាយស្រាប់តែក្អួតឈាមស្លាប់ភ្លាមនេះជាកម្មដែលអំពើអាក្រក់ដែលបានសាងចូលសាងនៅអំពើល្អរឿងអាគមអំពើមិនដែលមាននរណាមករីកចម្រើនឬរុងរឿងអ្វីទេ